មនុស្សស្រីខ្លះខ្លួនអត់ចេះខុសទេហើយដល់ពេលដែលខ្លួនឯងអត់ចេះខុសវាមានតែប្តីខុសអាដើម្បីបន្តរស់នៅជាមួយគ្នាបានវាមានតែប្តីខុសរហូតមនុស្សស្រីរឹងមាំនិងមនុស្សស្រីរឹងរូសឬមួយក៏រឹងក្បាលបន្តិចបងប្អូនមនុស្សស្រីជាច្រើនអឺរឹងរូសម្នេះចេះចេះរឹងក្បាលទេហើយគេតាំងខ្លួនឯងគឺជាមនុស្សស្រីរឹងមាំអាមនុស្សស្រីរឹងមាំអឺជាប្រភេទមនុស្សស្រីមួយដែលអំណត់អត់ធន់តស៊ូអឺក្រាញននៀលស្វិតស្វាញជំនះគ្រប់ឧបសគ្គអញ្ចឹងណាតស៊ូនៅក្នុងជីវិតអាដល់ពេលមកប្រភេទទៀតនោះអាជាប្រភេទស្រីមានះ រឹងរូសចចេះនៅពេលជីវិតគូភាកច្រើនអាយកតែចិត្តខ្លួនឯងយល់តែពីអារម្មណ៍របស់ខ្លួនឯងគិតតែពីរឿងខ្លួនឯងអាខ្លួនឯងគិតអីក៏ត្រូវអាប្តីពេលខ្លះពិបាកនិយាយពិបាកណែនាំអាគេពិបាករស់នៅជាមួយអាហើយដល់ចុងក្រោយប្តីគេលេងដល់ពេលប្តីគេលេងគេដើរតួថាគេហ្នឹងគឺជាមនុស្សរឹងមាំតែស្របពេលដែលជាក់ស្ដែងខ្លួនឯងជាមនុស្សក្បាលរឹងទេជាមនុស្សចេះចេះជាមនុស្សម្នេះទេបងប្អូនដែលលើពាក្យមួយគេនិយាយថាម៉េចមនុស្សស្រីអត់ចេះខុសទេណាមានតែរឿងមួយគាត់ដែលមនុស្សស្រីយល់តែខ្លួនឯងខុសគឺប្តីខុសហឹម មនុស្សស្រីខ្លះខ្លួនអត់ចេះខុសទេហើយដល់ពេលដែលខ្លួនឯងអត់ចេះខុសវាមានតែប្តីខុសអាដើម្បីបន្តរស់នៅជាមួយគ្នាបានវាមានតែប្តីខុសរហូតហើយបងប្អូនសាកស្ទង់មើលអារឿងយើងអត់បានធ្វើហើយយើងអត់បានខុសផងគេទម្លាក់កំហុសឲ្យយើងខុសរហូតអានឹងយើងយកទទួលយកបានដែរអញ្ចឹងពាក្យហ្នឹងគិតមើលហើយស្ទង់មើលខ្លួនឯងខ្លួនឯងរាល់ថ្ងៃរឹងមាំឬមួយក្បាលរឹង។